ក្រុមក្មេងស្ទាវប្រដាប់ដោយអាវុធគ្រប់ដៃបើកឆាកប្រយុទ្ធផ្អើលក្រុងដូនកែវបណ្ដាលឲ្យយុវជនម្នាក់របួសក្បាលធ្ងន់ធ្ងរបន្ទាប់ពីមានភាពស្ងប់ស្ងាត់មួយរយៈជុំវិញសកម្មភាពរបស់ក្រុមក្មេងស្ទាវដែលតែងតែបង្កចលាចលហើយនោះស្រាប់តែថ្មីៗនេះមានក្មេងស្ទាវមួយក្រុមប្រដាប់ដោយអាវុធគ្រប់ដៃមានដាវដំបងបានបើកឆាកប្រយុទ្ធផ្អើលក្រុងដូនកែវខេត្តតាកែវកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2023ម្សិលមិញយោងតាមវីដេអូដែលបានបង្ហោះក្នុងបណ្ដាញសង្គមបានបង្ហាញពីសកម្មភាពរបស់ក្រុមក្មេងស្ទាវមួយក្រុមមានគ្នា4នាក់ជិះម៉ូតូពីរគ្រឿងប្រដាប់ដោយដំបងនិងដាវគ្រប់ដៃបានដេញកាប់យុវជនមួយក្រុមទៀតបណ្ដាលឲ្យយុវជនសិស្សសាលាម្នាក់បានរងរបួសក្បាលធ្ងន់ធ្ងររបើកស្បែកក្បាលហូរឈាមស្រោចខ្លួនតែម្ដងជុំវិញសកម្មភាពនេះមហាជនជាពិសេសអាណាព្យាបាលបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុវត្ថិភាពរបស់កូនកូនពួកគាត់បន្ទាប់ពីករណីហិង្សាទាំងនេះហាក់ក៏ក្រើកឡើងវិញបន្ទាប់ពីស្ងាត់បានមួយរយៈនិងបានសំណូមពរឲ្យអាញាធរមានសមត្ថកិច្ចបន្តសកម្មភាពកណ្ដាប់ដៃដៃតាមប្រម៉ាញ់និងបង្ក្រាបក្រុមក្មេងទំនើងទាំងនេះឲ្យខានតែបាន។